ដាក់ដឹកនាំយើងដែលកំពុងតែព្រំដែនបញ្ហារឿងព្រំដែន MOU ព្រំដែនទឹកព្រំដែនគោកប្រធានព្រឹទ្ធសភារបស់យើងទៅចំណាយពេលវេលាចាញ់បោកក្រុម MMO អារឿងប្រពន្ធមួយប្តីពីរណាខ្ញុំបាននិយាយម្សិលមិញឲ្យថាលោកហ៊ុនសែនបើគាត់មិននិយាយអីសោះខ្ញុំជឿថាប្រជាពលរដ្ឋដូចជាស្ងប់ចិត្តច្រើនជាងព្រោះអីតែគាត់ឡើងមកប្រជាពលរដ្ឋពងតែមិនពេញចិត្តអីចឹងទៅវាច្បាស់ស្អីក៏មិនត្រូវដែរបើអត់និយាយអីសោះប្រជាពលរដ្ឋឲ្យស្មានវិញអាហ្នឹងជាការល្អសម្រាប់លោកហ៊ុនសែនទេណាក៏ប៉ុន្តែនៅពេលដែលសុកស្រាប់តែទៅចេញជួបនេះក្រឹងហ្នឹងគ្រាន់តែទង្វើល្អសោះហ្នឹងក៏ប្រជាពលរដ្ឋរិះគន់ហើយថាអ្នករិះគន់សាក្រុមប្រឆាំងអីចឹងមែនទេប្រជាពលរដ្ឋគេមើលឃើញទាំងអស់គ្នាថាយើងរងទុកនៅព្រំដែននៅអីចឹងទៅយើងប្រជាពលរដ្ឋភៀសសឹកភៀសអីចឹងទៅហើយទៅលើកតម្កើងឬក៏យកចិត្តទុកដាក់ក្រុមកុសនិករបស់ខ្លួនអីចឹងមនុស្សរៀងដូចថាលំអៀងដូចថាអយុត្តិធម៌សម្រាប់លោកហ៊ុនសែនដែរប៉ុន្តែអាហ្នឹងវាជារឿងការគិតទូទៅដែលប្រជាពលរដ្ឋផ្នែកដឹកមកធ្វើអីក៏តាមត្រូវដែរបងប្អូនតែពេលយើងស្រឡាញ់ធ្វើអីក៏ស្អាតធ្វើអីក៏ល្អស្អីក៏ត្រូវតែពេលតែមិនចូលចិត្តតែដល់ពេលរឿងសុកទៅចេញរឿងទៅរិះគន់រឿងទៅលើក្រែលើអីហើយលោកហ៊ុនសែនខ្ញុំសោកស្ដាយមែនតើដែលជាប្រធានព្រឹទ្ធសភាមានទីប្រឹក្សារាប់រយនាក់អត់ដឹងទេឬតែថាសម័យបច្ចេកវិទ្យានេះមនុស្សធ្វើសម្ដែងស្ទើរតែគ្រប់រឿងដើម្បី like ដើម្បី view ដើម្បីមុខរបរបាយ3ពេលរបស់ពួកគាត់គេធ្វើតែអញ្ចឹងមកយកហើយតាចំពេលដែលលោកមុនចេញសារអីហ្នឹងអត់ឲ្យអាមីអាថោងរបស់គាត់ហ្នឹងចុះទៅស៊ើបមើលតើគេនឹងពិតប៉ុណ្ណាឬក៏យ៉ាងម៉េចទេមុននឹងអាចនឹងចេញសារអីអញ្ចឹងទៅហើយដល់ពេលឥឡូវដល់ចេញសាររឿងលើក្រែលើអីអារឿងប្តីគេប្តីប្រពន្ធអីគេនាងម្នាក់ដែលឈ្មោះរក្សាហ្នឹងគឺមកចេញសុំទោសអីថាហ្នឹងជាការសម្ដែងទេសុំជាស្រ័យសុំអីការសម្ដែងនឹងវាតែអញ្ចឹងមកហើយ MMO គេរលួយអនឡាញតែអញ្ចឹងប៉ុន្តែដល់ពេលថ្នាក់ដឹកនាំចេញសារបែបនេះតាមពិតខ្ញុំគិតថាជាការឈឺឆ្អាលរបស់គាត់ទេគាត់ចង់ថែរក្សាប្រពៃណីវប្បធម៌របស់កម្ពុជាយើងឲ្យវាល្អផូរផង់កុំឲ្យយើងបំពេញស្រាញ់ចិត្តអីយកមកធ្វើអីស្រាញ់ចិត្តតែហេតុអីបានជាសមាជិកទៅជារឿងហ្នឹងរឿងប្រធានព្រឹទ្ធសភាអ្នកគិតវិញវាគួរតែមន្ត្រីរាជការអាជ្ញាធរពាក់ព័ន្ធទាំងក្រសួងវប្បធម៌វិចិត្រសិល្បៈខាងអីហ្នឹងដែលតាក់ទងនឹងកិច្ចការទាំងអស់នេះទៅជាអ្នកដោះស្រាយហេតុអីបានទៅលោកប្រធានព្រឹទ្ធសភាជាអ្នកដែលមកខ្វល់រឿងលើក្រែនឹងគេទៅវិញមកកំពុងតែឆ្ងល់អាហ្នឹងហើយដែលធ្វើឲ្យប្រជាពលរដ្ឋមានការថ្នាក់ថ្នាក់ខ្ញុំជឿថាជួនកាលទង្វើល្អការគិតល្អរបស់គាត់វាអាចបានចាស់ផលអាក្រក់ទៅចឹងទៅវិញរិះគន់អីចឹងដោយសាររឿងព្រំដែនរឿងដីអត់ទាន់ព្រមប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិព្រមទាន់អន្តរជាតិយកមកគិតរឿងខ្វល់រឿងលើក្រែគេចោទគាត់អញ្ចឹងដែរវាពិបាកអញ្ចឹងបងប្អូនប៉ុន្តែតើគាត់ជាមនុស្សដូចយើងដែរហ្នឹងអញ្ចឹងគាត់ចិត្តតែជឿឆ្អែលជឿអីព្រោះគាត់ធ្លាប់តែមាត់គាត់តែអញ្ចឹងមករហូតដល់អត់បានកាន់ក្បាលមេគ្រូអត់បាននិយាយអីរយៈពេលរាប់ខែវាតឹងទ្រូងដែរណាបងប្អូនកន្លែងខ្លះជំងឺ stress ផ្លូវអារម្មណ៍បើបាននិយាយខ្លះវាធូរទ្រូងហើយតទៅពេលគាត់និយាយចឹងទៅគឺនាំគ្នាផ្អើលចឹងទៀតប៉ុន្តែបងប្អូនអារឿងឯកពលភាពវាជាទឹកមួយដំណក់នៅក្នុងមហាសាគរទេមន្ត្រីនៅក្នុងជួរគណៈបកប្រជាជនរដ្ឋាភិបាលអ្នកមានប្រពន្ធចង់មានប្រពន្ធស្អីអូយបើសិនជាលោកហ៊ុនសែនចង់យកអាច្បាប់ឯកពលភាពហ្នឹងមកដោះស្រាយកុំដោះស្រាយមួយអ្នកលក់លេឬក៏អ្នកលក់អីតាមអនឡាញហ្នឹងទៅចាប់មន្ត្រីរបស់គាត់សាលារៀនស្រុកខ្មែរទាំងអស់ហ្នឹងដីប្រពន្ធចង់អ្នកខ្លះគាត់តែនាយកសាលាណាមួយប្រពន្ធ6 7 8ខ្ញុំចង់និយាយព្រោះកុំឲ្យខាងហែកគេអារឿងសិទ្ធិឯកជនរបស់គេទេប៉ុន្តែអានេះមិនមែនជាដំណោះស្រាយជាតិទេដំណោះស្រាយជាតិយើងអាចទៅធ្វើអញ្ចឹងបាននេះគឺយើងត្រូវតែថាដោះស្រាយដោះឲ្យពិតប៉ុន្តែក៏ជួនកាលជាសារនយោបាយដល់ពេលចេញអញ្ចឹងអ្នកដែលនយោបាយបកប្រឆាំងភ័យទៀតហើយអ្នកនយោបាយបកកណ្ដាលអំណាចអត់ស្ភ័យទេអ្នកនយោបាយបកប្រឆាំងដែលមានប្រពន្ធ2មានប្រពន្ធ3ឬប្តី2ប្តី3អីក្នុងពេលតែមួយហ្នឹងនាំគ្នាភ័យផ្អើលទៀតហើយបើអត់លែងអត់លះគ្នាអត់អីស្រួលបួនតិចទៀតរករឿងតែអ្នកបកប្រឆាំងទៀតព្រោះអីអាច្បាប់ឯកពលភាពហ្នឹងកាលមុនរករឿងតែសម្ដេចក្រមព្រះហ៎ដល់ពេលក្រោយមកស្ងាត់ឲ្យឆឹងអត់មានសោះប្រទេសកម្ពុជា20 30ឆ្នាំមកដែលមានអ្នកមានប្តីប្រពន្ធក្បត់គ្នាទេអញ្ចឹងអ្នកដែលជាមន្ត្រីរាជការអត់មានទេជឿ